ចម្លាក់សត្វបង្កនេះហើយសត្វបង្កហ្នឹងក៏មានប្រវត្តិវាដែរសត្វបង្កបើប្រវត្តិដែលប្រសាសន៍នៅក្នុងសត្រាស្លឹករឹតណាសត្វបង្កហ្នឹងគឺជាសត្វដែលមានរដ្ឋអំណាចខ្លាំងណាស់វាមានសត្វច្រើនរួមនៅក្នុងខ្លួនវាតែមួយមានទាំងសត្វតម្រៃប្រម៉ោយតម្រៃសកានាគសកាត្រីតិចជ្រូកសត្វកុជសីសត្វស្ដេចសត្វនៅក្នុងនោះកុជសីរាជសីសត្វតោសត្វសឹងនៅក្នុងខ្លួនតែមួយទាំងអស់ហើយសត្វហ្នឹងវាមានរឹតតែជះខ្លាំងណាស់រាល់សត្វដែលវាជួបប្រទះគឺវាអាចលេបចូលនៅក្នុងពោះវាទាំងអស់ហើយគ្មានរឹតអំណាចណាមកបង្ក្រាបវាបានទេលើកលែងតែអ្នកដែលបង្កើតវាមានឈ្មោះប្រម៉ែគង្គាដែលបង្កើតធ្វើជាយានជំនិះរបស់ប្រម៉ែគង្គាហ្នឹងដែលគាត់អាចបង្ក្រាបសត្វហ្នឹងដូច្នេះយើងវិលត្រឡប់មកវិញនៅពីរបៀបឆ្លាក់អញ្ចឹងយើងអត់បាននិយាយប្រវត្តិសាស្ត្រអីនេះយើងនិយាយបានខ្លះអញ្ចឹងខុសត្រូវខុសទាស់យ៉ាងណាសូមបងប្អូនខន្តីអភ័យទោសការឆ្លាក់គឺយើងឆ្លាក់ដោយក្បាច់ចំណាំពីជាងប្រាសាទយើងមកហើយសត្វបកកហ្នឹងក៏ប្រទេសខ្មែរយើងទៅតែរកឃើញដែរពីសត្វបកកនៅកប់ជ្រៅនៅលើភ្នំមកហើយខ្ញុំភ្លេចភ្នំហ្នឹងដែរខ្ញុំអត់បានតន់មើលសភៅទៀតគេឆ្លាក់វាមានក្បូរក្បាច់តាមពិនភាគហ្នឹងហើយគេឆ្លាក់មានទាំងអស់នៅក្នុងហ្នឹងស្លឹកតិចជ្រូកស្លឹកអីនៅហ្នឹងទាំងអស់ហើយវីដេអូមុនក៏យើងបានឆ្លាក់មកហើយជាសត្វបកកដ៏ធំនេះយើងកម្លាយមកយើងធ្វើជាចង្គៀងទៀនសត្វបង្កបងប្អូនអាចមើលទៅយើងឆ្នៃយកមកបម្រើប្រយោជន៍ហើយចង្គៀងទៀននឹងទៀតគឺយើងអាចប្រើជាប្រយោជន៍ដូចជាយកទៅតាំងនៅលើតុបំភ្លឺពេលយប់បន្ទប់ Sweet Room កាឡា Dinner ឬក៏ Picnic សម្រាប់គូសង្សារអីថ្មីណាត់ជួបគ្នាអីយើងអាចយកទៅលម្អបាននេះរបៀបឆ្លាក់គាត់ចិត្តក្បាច់ក្បូរក្បាច់ស្អាតណាស់មិនឲ្យបាត់បង់ទេហើយពួកយើងខំថែរក្សាទុកជូនជាគេដំណើរដល់ជាទឹកតាងដល់ប្រវត្តិសាស្ត្រនៅលើបណ្ដាញសង្គម YouTube ឲ្យពិភពលោកបានឃើញថានេះជាស្នាដៃរបស់ខ្មែរទេរបស់ខ្មែរគឺខ្មែរអ្នកថែរក្សាយើងពិតជាមានជំនាញហើយមានមោទនភាពដែលយើងកើតមកជាកូនខ្មែរហើយបានមាន
ស្នាដៃដ៏ល្អឯកពីដូនតាបន្សល់ទុកឲ្យពួកយើងនឹងខំអភិរក្សរក្សាបន្តដូច្នេះសូមបងប្អូនកុំភ្លេចចូលរួមទស្សនានិងលើកគាំទ្រលើកទឹកចិត្តដោយគ្រាន់តែការ comment subscribe like and share ហើយមានចម្ងល់អីអាច comment សួរថាជីវភេទដែលយកមកពីណាឬចម្លាក់នឹងដែលយើងឆ្លាក់បានមកពីណាពួកខ្ញុំនឹងរីករាយនឹងឆ្លើយប្រាប់នៅរាល់ដែលបងប្អូនមានចម្ងល់យើងនឹងស្វាគមន៍ជានិច្ចសូមអរគុណសូមទស្សនានៅវីដេអូបន្តបន្ទាប់នៅលើក្រោយដែលយើងនឹង share ចែករំលែកជារៀងរាល់សប្តាហ៍